អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអ្នកស្រុកភញផ្អើលក្រោយទឹកបឹងបន្សល់ទុកពីសម័យបុរាណប្រែទៅជាពោបកាឈូងប្រទេសឥណ្ឌាបឹងចំណាស់មួយនៅក្នុងប្រទេសឥណ្ឌាដែលមានឈ្មោះថាលូណាលេកស្ថិតនៅចម្ងាយ 180 km/h បានប្រែទៅជាពោបការឈូកទៅវិញលោកកាចេណាន់ខារ៉ាន់អ្នកភូមិវិទូក្នុងស្រុកមួយរូបបានលើកឡើងយ៉ាងដូចនេះថាមូលហេតុដែលបណ្ដាលឲ្យបឹងប្រែពោបបែបនេះគឺដោយសារតែបរិមាណទឹកប្រៃនៅក្នុងបឹងបានកើនឡើងស្របពេលដែលបរិមាណទឹកនៅក្នុងបឹងទាំងមូលមានកាន់តែតិចទៅតិចទៅហើយវាក៏អាចបូករួមទាំងវត្តមាននៃបាក់តេរីមិនធម្មតាផងដែរ គូជំរាបផងដែរថាបច្ចុប្បន្ននេះមានក្រុមអ្នកស្រាវជ្រាវជាច្រើនទៀតក៏កំពុងតែសិក្សាលើបញ្ហានេះដែរហើយសំណាក់នៃទឹកបឹងនេះគឺត្រូវនាំយកទៅមន្ទីរពិសោធន៍ដើម្បីធ្វើការវិភាគនិងរកមូលហេតុនៃការប្រែប្រួលដល់ចម្លែកមួយនេះចានេះគឺពិតជាប្លែកមែនទែនទឹកបឹងដែលខៀវស្រងាត់ឥឡូវប្រែពណ៌ទៅជាមានពណ៌ផ្កាឈូង មិនដឹងថាមកពីមូលហេតុអ្វីឲ្យច្បាស់នោះទេបានបង្កឲ្យអ្នកភូមិក្បែរតំបន់នោះមានការភ្ញាក់ផ្អើលយ៉ាងណាមិញពេលនេះសំណាក់ទឹកបឹងនោះត្រូវបានយកទៅពិសោធន៍ហើយចម្លើយចេញមកបែបណាមិនទាន់មានការដឹងច្បាស់នោះទេប៉ុន្តែអ្នកភូមិក៏ជឿលើអបិយជំនឿផងដែរចាតើប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណមកបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្ល্লাই ៗជាបន្តទៀតសូមអរគុណសូមគោរពលា